បានលើកពាក្យកំណាប់យ៉ាងស្អាតខ្ញុំដកស្រង់មកផ្ទួនផ្ទួននិយាយពាក្យរាយតាមបទចបៃឆ្នៃចំពោះខ្ញុំប្រាជ្ញឈួននិយាយពីជនភៀសខ្លួនអើយតាមដឹងមួយចំនួនអ្នកភៀសខ្លួននឹកស្រុកអស់ចាផ្លាស់ទឹកផ្លាស់ដីផ្លាស់នំចំណីផ្លាស់ធាតអាកាសជួនកាលតិចកៃណាស់អាកាសតិចធ្លាក់ព្រិលទឹកកកយ៉ាងអស់ចាពេលថ្ងៃមិនសូវជាប្រមាណព្រោះកិច្ចប្រានបានធ្វើការដល់យប់ពេញស្ងាត់តែកាលណាធម្មតាគឺនឹកដល់ទីកន្លែងដល់ពេលយប់អាវិតកនឹកដល់ស្រុកកំណើតបើកាអីសើលែងកើតចុកណែនអងអងប្រានទោះបីផ្លាស់ទឹកក្រៃផ្លាស់ដីទៅនៅថ្មីទាំងប៉ុន្មានរហូតដល់ផ្លាស់ខ្លួនផ្លាស់ប្រានផ្លាស់ឈ្មោះផ្លាស់អវ័យអវ័យផ្លាស់ទៅពីជនសុនទៅដាក់ឈ្មោះម៉ារីមុខប្រង់ស្ជាអស់លោកអស់អ្នកដឹងពេញទីឈ្មោះនៅស៊ីម៉ងឬឈ្មោះអ្វីវាំងសង់ក៏ដោយចុះត្រនទាហោឋានៈបរាំងទោះបីឈ្មោះសម្រិតសម្រាំងផ្លាស់ទៅជាអ្វីអ្វីមិនតែស្បែកខ្មែររាងកាយខ្មែរអ្នកក៏ខ្មែរនឹកស្រុកនឹកស្រែប៉ិនអីទោះប្រុសកាយទោះស្រីគ្មានអវ័យនឹកដល់ទីកន្លែងស្រុកក្រណីតែទីអទោះបីផ្លាស់ទៅជាយ៉ាងណាឧបមាថាជាតិខ្មែរខេមរាមិនដែលណាទោះប្រុសទោះស្រីចោលសាច់ឈាមរបស់ឯងនឹកទីកន្លែងដូចសាជាថ្មីទោះស្រុកសង្គ្រាមអ្វីអ្វីបានសេចក្តីតបែកចោលទឹកដីគ្រប់អាត្មាផ្លាស់ទៅនៅអ៊ីតាលីបារាំងប៉ារីអាមេរិកកាំងនៅហូឡង់យ៉ាងខ្លាំងឬអូស្ត្រាលីពីណេណាស្រុកដីចិនស្រុកថៃគង់តែមានថ្ងៃនឹកខេមរានឹកឃើញហើយអស្ចារ្យមិនដែលបុគ្គលណាគឺថាភ្លេចកំណើតខ្លួនឡើយនេះគ្រាន់តែនិយាយចោះចោះខ្ញុំបាទរាប់មិនអស់ទេប្រាជ្ញឈួតណា
និយាយអំពីជនភៀសខ្លួនមិនមែនបងើយអើកន្តើយទោះផ្លាស់ឈ្មោះផ្លាស់ទឹកផ្លាស់ដីផ្លាស់នំចំណីអ្វីក៏ដោយនៅតែនឹកកោះនឹកត្រើយនឹកបលែនឹកតកួននឹកពីងៀងនឹកស្លឹកបាសទាំងក្មេងទាំងចាស់មិនដែលភ្លេចញ៉ែអើយរាងកាយមិនមែនជាបរាំងមិនមែនជាអាមេរិកសាច់ឈាមក៏មិនមែនដែរបានសេចក្តីខ្លះយ៉ាងណាគឺថានៅតែជាតិខ្មែរបើចឹងបងប្អូនគួរពិចារណាដែរកុំភ្លេចអីខ្មែរត្រូវឯកភាពគ្នាអ្នកភៀសខ្លួនសែនកំសត់ទោះប្រត់ទៅនៅដាច់ឆ្ងាយអីនាយសមុទ្រមិនមែនរៀងអាយតែនឹកមកដល់កម្ពុជានេះខ្ញុំបាទរៀបរាប់និយាយអំពីរឿងមនុស្សអភ័ព្វគ្រប់គ្នាឥឡូវដល់ស្រុកសន្តិភាពយើងក៏ទៀមទីគ្រប់គ្នាចង់បានឲ្យខ្មែរបានសុខកដុំសុខសួស្តីអីយេអើឲ្យខ្មែរទាំងអស់មានសិទ្ធមានសេរីអើយពេលលោកអស់ការរៀបបីរាប់សុំចាប់ដោយប៉ុណ្ណឹងបើសិនជាមានខុសឆ្គងលោកកុំខឹងខ្ញុំបាទខ្មែរនេះជ្រាបយបីកាន់តែចាស់ជារីអស់ការងារឲ្យញាតប្រុសស្រីពាក្យថារត្រែតចេញទៅនៅខេត្តលោកនេះមកជ្រៀងជប៉ីសូមផ្ញើទៅលបងកេងវ៉ាន់សាក់យាទីមេត្រីឲ្យខ្ញុំបាទមានការស្មារតីសតិអារម្មណ៍ភ្លឺថ្លានឹកឃើញតែឌីសុផាតអ្នកឆ្លាតចង់ដឹងសំលេងនៅខ្លះអីបាត់តែជារាចាស់គឺមិនគេពីដូនតាគ្មានណាស្រឡាញ់ខ្មែរជាងខ្មែរទៀតទេត្រូវគេអកសម្បត្តិវប្បធម៌ជាទីស្នេហាកំណាប់កាប់ឃ្លងដូចម្ដេចម្ដាលោកសុផាតបានថែរសាគឺថាជាឯកសាររៀងតទៅអីអេអេទឹកខ្មែរយើងមានផ្លូវ